ទរុចាស់ងាយជនជាទីគោរពក្រសួងសុខាភិបាលនៅថ្ងៃទី7ខែធ្នូឆ្នាំ2021បានចរចាចោលទាំងស្រុងនៅកັບផ្សព្វផ្សាយតាមFacebookអំពីវិធីសាស្ត្រព្យាបាលជំងឺកូវីដ-19ដោយខ្លួនឯងនិងអំពាវនាវឲ្យប្រជាពលរដ្ឋទៅមន្ទីរពេទ្យបើមានអាការៈមិនស្រួលខ្លួន លោកស្រីអាវ៉ាន់ឌីនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងសុខាភិបាលនៅថ្ងៃទី7ខែធ្នូឆ្នាំ2021បានចេញមកចរចាចោលទាំងស្រុងនៅព័ត៌មានដែលបង្ហោះនឹងចែកចាយលើគណនី Facebook ចំនួន3ដែលនិយាយពីវិធីសាស្ត្រព្យាបាលជំងឺកូវីដ-19នៅខ្លួនឯងតាមរយៈការប្រើប្រាស់ថ្នាំពេទ្យនិងថ្នាំបុរាណលោកស្រីរដ្ឋលេខាធិការបានអំពាវនាវប្រជាពលរដ្ឋសូមកុំជឿតាមព័ត៌មានបំពុលសង្គមទាំងនេះបើមានអាការៈមិនស្រួលខ្លួនសូមទៅពិនិត្យនឹងព្យាបាលនៅមន្ទីរពេទ្យឲ្យបានត្រឹមត្រូវជៀសវាងមានគ្រោះថ្នាក់ដល់ជីវិតជាមួយគ្នានេះលោកស្រី